រាបសួរបងប្អូនឥឡូវយើងកែកិច្ចការផ្ទះយើងថ្ងៃមុនលេខ6នេះ n x ស្មើឫសការ៉េនៃ x បូក1អញ្ចឹងតាមការភាពរបស់យើងវាជាប្រភេទឫសការ៉េនៃ u មែនទេព្រោះ x បូក1វាលើសពី x ចុះអញ្ចឹងយើងប្រើរូបមន្តរបស់យើងហ្នឹងទៅអញ្ចឹង f prime នៃ x ស្មើគេធម្មតាឫសការ៉េនៃ u prime ស្មើគេ1លើ2ឫស u ប៉ុន្តែយើងកុំភ្លេចគុណនឹងប៉ុន្មានគុណ u prime ទៀតមែនទេដូចខាងលើអញ្ចឹងខាងលើ1លើ2ឫស x អានេះអត់ទេ1លើ2ឫស u u យើងគឺអីគេ x បូក1ប៉ុន្តែយើងកុំភ្លេចអីគេគុណជាមួយនឹង u prime ផង x បូក1ទាំងអស់ហ្នឹង prime អញ្ចឹងយើងនេះ prime នេះភាសាទៀតមកវាទៅជាអីគេ1លើ2ឬ x បូក1ទុកដដែលអានេះ prime มันស្មើនឹង x prime បូកជាមួយនឹង1 prime មែនទេនេះវាចេះយើងអាចដាក់គ្នាទៅក៏បានដែរនេះ prime បូកជាមួយនឹង1 prime បាទ1 prime មិន0ហើយ x prime មិនស្មើ1អញ្ចឹងចុងក្រោយស្មើអញ្ចឹងដដែលគឺ1លើ2ឬការ៉េនៃ x បូកបូក1បើឡើយយើងឃើញថាមានឫសការ៉េនៃ u 2កន្លែងមែនទេអញ្ចឹង derivative ផលបូកស្មើផលបូក derivative មកហើយអានេះសុទ្ធតែឫសការ៉េនៃ u អញ្ចឹងវាទៅជា1លើ2ឫស u គុណ u prime ដូចគ្នាណាពីរហ្នឹងអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាណាអានេះយើងទុកដដែលតែអានេះមិន x prime ស្មើ1 1 prime ស្មើ0អញ្ចឹងកន្លែងនេះគឺអស់មានចាំបាច់សេទេព្រោះចេញលេខ1អញ្ចឹងយើងសេត្រឹមតែ1លើ2ឫសការ៉េនៃ x បូក1ទៅហើយហើយហើយអាខាងនេះវិញមិននេះទុកដដែលអានេះអឺ2 prime ស្មើ0ហើយ x ការ៉េ prime x ការ៉េ prime มันស្មើនឹង 2x សេគុណ2ដក1អញ្ចឹងយើងដាក់ថា 2x មកអញ្ចឹង 2x ដាក់ខាងលើនេះទៅហើយនេះតមកយើងឃើញអានេះវាឃើញលេខ2លេខ2ដូចគ្នាសម្រួលបានមែនទេសម្រួលសិនមកអញ្ចឹងបាទនេះចម្លើយយើងចុងក្រោយណា 8 y ស្មើ1លើ x បូក2អញ្ចឹងអានេះយើងប្រើរូបមន្តនេះគេ1លើ v មិនចាំទេអញ្ចឹង prime ស្មើគេ v prime លើ v ការ៉េមានដកផងបើប៉ុន្តែវាមកពីរូបមន្តនេះ1លើ x នេះ prime វាស្មើដក1លើ x ការ៉េប៉ុន្តែនេះដោយសារវា v ឬក៏វា u វាលើសអញ្ចឹងវាត្រូវគុណវានឹង v prime ឬ u prime អញ្ចឹងទៅអញ្ចឹងនេះលោកគ្រូទាញ y prime មកស្មើគេ1លើ x បូក2ទាំងអស់ហ្នឹង prime អញ្ចឹងចូលរូបមន្តរបស់យើង1លើ v ហ្នឹងដាក់ទៅ1លើ1លើ x បូក2 o ការ៉េគុណនឹង v prime គុណជាមួយនឹង x បូក2 prime ឬអ្នកខ្លះគេដាក់ prime នៅខាងនេះតែគ្រូដាក់អញ្ចឹងដើម្បីវាតទៅមួយរូបមន្ត1លើ x នេះវាលើកត្រឹមតែ v មែនទេឬក៏ u អញ្ចឹងគុណ u prime ថែមអញ្ចឹងយើងឃើញថានេះយើងអស់ហើយបើថានេះមិន x prime វាលេខ1 2 prime 0អញ្ចឹងឡើងលុបចោលចេញមកនឹងដដែល1លើ x បូក2ទាំងអស់ហ្នឹងគេ o ការ៉េបាទឥឡូវយើងមើលទី9នេះនេះវាយើងគិតទៅអីគេ u លើ u លើ v មែនទេព្រោះខាងលើវាលើ x ខាងក្រោមក៏លើ x ដែរអញ្ចឹង u លើ v u prime v អញ្ចឹង u របស់យើងខាងលើអញ្ចឹង u prime v v អញ្ចឹងគឺ x ដក2ណាដក v prime v អញ្ចឹងគឺ x ដក2ហ្នឹង x ដក2ទាំងអស់ហ្នឹង prime u u យើងគឺអីគេ x បូក2លើគេលើ v ការ៉េ v អញ្ចឹងគឺ x ដក2ហ្នឹងទាំងអស់ហ្នឹង o ការ៉េមកឃើញទេចាំ u prime សំទោស u ចែក v អញ្ចឹង u prime v ដក v prime u មានន័យថា prime ម្នាក់ម្ដងហើយដកហើយបើចែកអញ្ចឹងខាងក្រោមដាក់វា o ការ៉េមកតមកយើងគេអានេះទៀតមកអានេះ prime 2 prime មិនស្មើអីមិនស្មើនឹង0មែនទេហើយ x prime ស្មើ1អញ្ចឹងកន្លែងលុបចោលទៅ x ដក2ហើយអានេះមិនហើយដូចគ្នា2 prime 0 x prime 1អញ្ចឹងលុបចោលដាក់តែគេដាក់តែ x បូក2ទៅហើយហើយលើគេ x ដក2ទាំងអស់ហ្នឹង o ការ៉េហើយនេះយើងគុណពលាតិចមក x ដក2នេះគុណសញ្ញាដកចូលដក x ដក2អញ្ចឹងយើងមើលមកតើយើងស៊ីសងកន្លែងណាទេអញ្ចឹងយើងឃើញថាកន្លែងកន្លែង x នេះស៊ីសងទៅអស់មែនទេ x ដក x អស់លេងហើយអញ្ចឹង y prime របស់យើងស្មើអីគេដក2ដក2ទៀតអញ្ចឹងដក4រុញសញ្ញាដកនៅមុខណាហើយអញ្ចឹងបើយើងមើលទៅនេះគេលើសពី x ចាស់នេះ u នេះគេលើសពី x អានេះ v ពិតតាងវាខុសគ្នាទេណា u និង v ហ្នឹងគឺអត្ថន័យតែមួយលើសពី x មាន 2x បូកប៉ុន្មាន x បូកប្រមាណហ្នឹងគឺ u ឬក៏ v ហ្នឹងឯងអញ្ចឹងប្រើរូបមន្តរបស់យើងអីគេ u prime អ្នករូបមន្តរបស់យើងគឺ u prime v ដក v prime u លើ v ការ៉េអញ្ចឹង u prime យក 2x ដក1ហ្នឹងអស់ហ្នឹងមិន prime v v យើងគឺ 3x បូក1ដកជាមួយ v prime ដកជាមួយនឹង 3x បូក1 prime v prime នេះគេ u គុណ u ផងណា 2x ដក1លើ v ការ៉េលើវាបែងដាក់វាការ៉េមកនេះហើយយើងចាប់ផ្ដើមស៊ីសងវាឬក៏ដាក់ prime វាមួយមួយមកនេះអានេះយើង derivative ផលបូកស្មើ derivative ផលដកស្មើផលដក derivative អញ្ចឹង derivative 1ស្មើ0លុបចោល derivative 2x ស្មើ2ណាមនេះ derivative នេះ0 derivative នេះស្មើ2អញ្ចឹងដាក់ត្រឹមតែ 3x បូក1មកហើយចាំគុណពលានវាក៏បានដែរអនេះវិញ derivative 1ស្មើ0 derivative 3x ស្មើ3ហើយមានសញ្ញាដកដាក់ដកគេផងហើយអានេះទុកដដែលមក 2x បូក 2x ដក1ហ្នឹងហើយពាក្យបែងក៏ទុកដដែលដែរ 3x បូក1ទាំងអស់ហ្នឹងមិនអូការ៉េអ f prime នៃ x ស្មើវាគុណពលាតតិចមកបាទណាគុណពលាតបានណាគុណបាននេះវា2គុណ 3x បាន 6x 2គុណបូកជាមួយនឹង1វាទៅជា2មែនទេ6 2 OK នេះគុណដក3យក3គុណ2 6អញ្ចឹង 6x អានេះ3គុណជាមួយនឹង1វាប៉ុន្មានវា3ប៉ុន្តែដកបាដកចេញគេចេញបូកចឹងបូក3ឡើយណាលើ 3x បូក1អូការ៉េចានេះយើងសម្រួលចោលមែនទេដក 6x 6x ហ្នឹងអញ្ចឹងអានេះ2អានេះគេ3អញ្ចឹងឡើង5មែន5លើ 3x បូក1ទាំងអស់ហ្នឹងអូអូការ៉េនេះបើយើងមើលទៅបើយើងសិក្សាសញ្ញានេះវាជំនាញចំណេញមែនទេព្រោះអីខាងលើក៏វិជ្ជមានខាងក្រោមក៏វិជ្ជមានហើយបញ្ជាក់ទៅណាយើងសិក្សា derivative នេះគឺដើម្បីទៅសិក្សាសញ្ញាវាហើយគេទាញទៅរកអនុគមកើនចុះអញ្ចឹងបើសិនជាសញ្ញាវាវិជ្ជមានអនុគមកើនចំណេញហើយវិជ្ជមានចំណេញអញ្ចឹងណាបាទជាងលេខ11នេះគេការផ្ទះរបស់យើងណាហើយលោកដាក់ចម្លើយទាំងតត់ឲ្យចម្លើយរបស់យើង y prime នេះស្មើនេះចម្លើយរបស់យើងណាអញ្ចឹងរៀនធ្វើមកចាំជួបគ្នាលើក្រោយពូកែទៀត derivative នេះអាចនឹងច្រើនវីដេអូដែរការកែលម្អតោះអញ្ចឹងជម្រាបលា។